លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះទេពធីតាឆ្នាំថ្មីព្រះនាមធុងសៈទេវីដែលជាបុត្រីច្បងនៃកបិលមហាព្រំនឹងយាងចុះមកដល់ហើយដូចនេះសូមប្រជាពលរដ្ឋទាំងអស់ត្រៀមនៅគ្រឿងសក្ការៈបូជាមានដូចជាទៀនធូបផ្កាភ្ញីជាដើមដើម្បីរង់ចាំទទួលទេវតាឆ្នាំថ្មីនៃយើងដែលព្រះអង្គនឹងយាងចុះមកដល់នៅពេលបន្តិចទៀតនេះលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះទេពធីតាឆ្នាំថ្មីព្រះនាមធុងសៈទេវីដែលជាបុត្រីច្បងនៃកបិលមហាព្រំនឹងយាងចុះមកដល់ហើយដូចនេះសូមប្រជាពលរដ្ឋទាំងអស់ត្រៀមនៅគ្រឿងសក្ការៈបូជាមានដូចជាទៀនធូបផ្កាភ្ញីជាដើមដើម្បីរង់ចាំទទួលទេវតាឆ្នាំថ្មីនៃយើងដែលព្រះអង្គនឹងយាងចុះមកដល់នៅពេលបន្តិចទៀតនេះលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលបន្តិចទៀតនេះទេពធីតាឆ្នាំថ្មីព្រះនាមធុងសៈទេវីដែលជាបុត្រីច្បងនៃកបិលមហាព្រំនឹងយាងចុះមកដល់ហើយដូចនេះសូមប្រជាពលរដ្ឋទាំងអស់ត្រៀមនៅគ្រឿងសក្ការៈបូជាមានដូចជាទៀនធូបផ្កាភ្ញីជាដើមដើម្បីរង់ចាំទទួលទេវតាឆ្នាំថ្មីនៃយើងដែលព្រះអង្គនឹងយាងចុះមកដល់នៅពេលបន្តិចទៀតនេះ